Để em xin được. Thank you.
Được đây là bước ចាំបាទខ្ញុំទៅក្រៅហ្នឹងយកដាក់ទីទីខ្ញុំទៅចុះញោមអីមិនញោមធំស្អាតទេបាទសំណងអ្ហ៎មេបាទបាទ